ខ្ញុំមានអារម្មណ៍ថាអ្នកខ្ញុំទៅធ្វើខ្លះតែសម្រាប់ពួកខ្ញុំពួកខ្ញុំគឺនៅតែតបបានដើម្បីទទួលបានសិទ្ធិការងារនឹងអញ្ចឹងទោះជាមានត្រូវអ្វីកើតឡើងតារាណាមិនមានដំណោះស្រាយពួកយើងនៅតែបន្តធ្វើកោតកម្មតទៅទៀតដើម្បីទទួលបានដំណោះស្រាយពីព្រោះថាអឿងហ្នឹងវាគឺជារឿងឆ្នាំបីមិនមែនយកបាយ